រួចសួរពុកម៉ែបងប្អូនបាទបាទនេះជាសកម្មភាពគ្រឿងចក្រពលតាមានញឹកក្នុងការជិះស្ដាកន្លែងស្ទឹងទន្លេបាទីបាទស្ទឹងទន្លេបាទីនេះគឺថាចំណុចទឹកដែលយើងបុកមកហ្នឹងគឺបុកពីស្ទឹងទន្លេបាទីមកមកតាមផ្លូវជាតិលេខ2ណាមកខាងកើតទន្លេអើខាងកើតលេខជាតិទី2ហ្នឹងហើយហូរចូលទៅខាងមានថ្មីហ្នឹងហើយយើងចាក់ទៅមកធ្វើការមេនេះតែជាស្ទឹងស្ទឹងនេះហើយតាមកន្លែងចំណុចតាមនេះគេជីកមកប្រហែលជា2 3ខែមកហើយបាទយើងចាក់ច្រើនមែនតើបាទនៅខាងនេះផ្លូវជាតិលេខ2នេះបាទជាតិលេខ2ដល់កាទន្លេបាទីដែរម្ដងបាទឥឡូវគេហៅថាស្ទឹងទន្លេបាទីបាទដឹកនាំលំហូរទឹកហ្នឹងចេញពីស្ទឹងទន្លេបាទីហើយចេញពីទន្លេបាទីហើយតាមរយៈស្ទឹងទន្លេបាទីនេះឆ្ពោះទៅខាងបឹងជើងឡុងបាទ